you ចិនពូថ្នាក់ដឹកនាំចិនអូស្ទានតៃវ៉ាន់មកដាក់នៅក្រោមការគ្រប់គ្រងរបស់ខ្លួនជាការមួយចាំបាច់បំផុតពិភពចិននឹងមិនអាចមានឈ្មោះជាមហាអំណាចតំណន់ឬជាមហាអំណាចពិភពលោកពិតប្រាកដបានទេប្រសិនបើនៅតែមានដូចឱ្យចឹងតរទៅទៀតចិនដីគោកនិងចិនតៃវ៉ាន់ចិនកុម្មុនិស្តនិងចិនប្រជាធិបតេយ្យនៅលើឆាកអន្តរជាតិវត្តមាននៃប្រទេសចិនពីរបានផ្ដើមឡើងតាំងពីឆ្នាំ1949មកម្ល៉េះ កណ្ដោះគងទួតនយោបាយនិយមចិនដែលដឹកនាំដោយឈីងកៃជេបានច្បាំងចាញ់កងកម្លាំងកុម្មុនិស្តរបស់ម៉ៅសេទុងហើយបានមកប្រកាសបង្កើតសាធារណរដ្ឋចិននៅលើកោះតៃវ៉ាន់រៀបម៉ៅសេទុងវិញបានប្រកាសបង្កើតសាធារណរដ្ឋប្រជាមានិតចិននៅឆ្នាំ1949នោះដែរក្រោយមកចិនដីគុកបែទៅខាងពិភពកុម្មុនិស្ត ចំណៃតៃវ៉ាន់វិញចុះជួលជាមួយលោកសេរីជាហេតុធ្វើដែនដីទាំងពីរឃ្លាតချင်းឆ្ងាយពីគ្នានិងប្រឆាំងគ្នាទាំងនៅលិវិស័យរបបនយោបាយទាំងនៅលិវិស័យនយោបាយសេដ្ឋកិច្ចនៅខាងចិនដីគុកគឺជាអំណាចផ្តាច់ការនិងសេដ្ឋកិច្ចផែនការនៅខាងចិនតៃវ៉ាន់វិញគឺជារបបពហុបកនិងសេដ្ឋកិច្ចផ្សារសេរីតាមកាពិត គ្មានឡើយវត្តពធនយុបាយរួមគ្នារវាងចិនដីគោកនិងចិនតៃវ៉ាន់ហើយក៏គ្មានដែរប្រវត្តិសាស្ត្ររួមពីព្រោះកាលពីដើមតៃវ៉ាន់បានស្ថិតក្រោមការកាន់កាប់របស់ចក្រភពចិនតែ10ឆ្នាំប៉ុណ្ណោះគឺពីឆ្នាំ1885ដល់ឆ្នាំ1895នៅឆ្នាំ1895សន្ធិសញ្ញាមួយដែលមានឈ្មោះថាសន្ធិសញ្ញាឈីម ونو សេគីបានផ្ទេរតៃវ៉ាន់ទៅឲ្យជប៉ុន ហើយជប៉ុនបានបាត់បង់កអស់នេះទៅវិញក្នុងឆ្នាំ1945នៅពេលដែលបានចាញ់សង្គ្រាមលោកលើកទី2នាយីរួមក្រៅពីជាសាគ្មានឡាយអត្តសញ្ញាណរួមនិងព្រំលិខិតរួមរវាងចិនដីកូកនិងចិនតៃវ៉ាន់ទូជាយ៉ាណាកដ ாய் នៅលើកន្លាអុកភូមិសាស្ត្រនយោបាយបច្ចុប្បន្នចិនដីកូកព្រៀបបាននឹងសັດស្មារាចិនតៃវ៉ាន់វិញព្រៀបបាននឹងសັດកណ្ដុលនៅចម្ពោះមុខមហាយៈចិនកុមារី ដែលសហគមន៍អន្តរជាតិកောက်ខ្លាចតៃវ៉ាន់ដែលជាដីមួយគូនដុំពាត់ជុំវិញត្រើយសមុទ្រពឹងពាក់បានតែទៅលើប្រទេសសម្ព័ន្ធមិត្ត2ឬ3ទេប៉ុណ្ណោះដែលនៅឆ្ងាយសែនឆ្ងាយពីខ្លួនសម្ព័ន្ធភាពនោះទៀតសោតมันអាចជាសម្ព័ន្ធភាពសម្រាប់យុទ្ធសាសន៍ UTV លោកបានទេគឺសម្រាប់តែយុទ្ធសាសន៍ការពារមួយមុខប៉ុណ្ណោះក្នុងករណីណាដែលមានការឈ្លានពានពីសំណាក់ចិនដីគូបើនិយាយពីចំនួនមនុស្សវិញ ប្រជាជនតៃវ៉ាន់ប្រមាណជាង23លាននាក់គ្មានទំនឹងឡើយនៅចំពោះមុខប្រជាជនជិនដៃគូកប្រមាណជាង1300លាននាក់ម្យ៉ាងវិញទៀតនៅពេលដែលជិនដៃគូកកំពុងបង្កើតសមត្ថភាពយោធាក្នុងគោលដៅបង្រួបបង្រួមជិនពីឲ្យទៅជាជិនតែមួយតៃវ៉ាន់គ្មានជំរឿះអ្វីក្រៅពីអនុវត្តយុទ្ធសាស្ត្រសេដ្ឋកិច្ចក្នុងការទូតបន្តិចបន្តួចដើម្បីការពីរអធិបតេយ្យរបស់ខ្លួននឹងធ្វើយ៉ាងណា ក៏ឲ្យខ្លួនឋិតក្នុងភាពឯកាខ្លាំងពេកនៅលេឆាអនរាជ يت រដ្ឋកកើតជោគវាសនារបស់តៃវ៉ាន់អាស្រ័យសឹងទាំងស្រុងទៅលើទំនាក់ទំនងរវាងចិននិងสหរដ្ឋអាមេរិកដូចមានប្រវត្តិសាស្ត្រឆ្នាំ1970ដល់ឆ្នាំ1980ជាឧទាហរណ៍ជាក់ស្តែងស្រាប់កាលនោះអាមេរិកបានសម្ដែងចិត្តសមរੂលទៅអ្នកតំណងជាមួយចិនកុម្មុយនិស្តវិញបានបំភ្លេចចោលទាំងស្រុងពីសន្យារបស់ខ្លួនថាគ្រប់គ្រងនឹងការពីតៃវ៉ាន់រៀងរហូត គការផ្លាស់ប្ដូរនយោបាយការបរទេសរបស់สหរដ្ឋអាមេរិកបែបនេះហើយដែលបានបើកលัทธิភិបអ៊ិចឲ្យជិនដីគូកឡើងមកអង្គុយអាសនៈអង្ការសហប្រជាជាតិជំនួសតៃវ៉ាន់នៅឆ្នាំ1971ស្ថានភាពរឹងរូសតែធ្ងន់ធ្ងរសម្រាប់តៃវ៉ាន់នៅឆ្នាំ1972នាយពេលដែលប្រធាននីតិប្បញ្ញត្តិអាមេរិកនិចសុនបានទៅទស្សនកិច្ចនៅប្រទេសជិនគូមីសពីព្រ ococcal នោះ Secretly ថ្លែងការរួមនៅសៀងហៃរាជវង្សជិននឹងអាមេរិក តទួលស្គលជាលើកទីមួយបងអស់គោលការណ៍នៃឯកភាពរបស់ចិនដែលក្រយមកคล้ายជាគោលការណ៍ប្រតិចិនតែមួយគត់នៅលើឆាកអន្តរជាតិអញ្ជើញឲ្យបានជានៅឆ្នាំ1979អាមេរិកបានសម្្រាច់បិទជាស្ថាបពស្ថានទូតរបស់ខ្លួននៅតៃវ៉ាន់ហើយបានបែរមកសម្រួលដំណាក់ដំណងទូតជាផ្លូវការជាមួយសាធារណរដ្ឋប្រជា민ិតចិនវិញតាំងពីពេលនោះមកចិនកុំនី ឈប់ប្រើពាករំដោះតៃវ៉ាន់នៅក្នុងសុនរកថាជាផ្លូវការហើយស្នើនៅឆ្នាំ1983ឲ្យតៃវ៉ាន់ទទួលយកលក្ខន្តិកៈជាតំណររដ្ឋបាលពិសេសពូលគឺតៃវ៉ាន់អាចបន្តរក្សាស្វ័យភាពនិងប្រព័ន្ធគ្រប់គ្រងដាច់ដោយឡែករបស់ខ្លួនតទៅទៀតបន្តពីបង្រួមបង្រួមជាមួយចិនដីគោកហើយតែកាលនោះតៃវ៉ាន់ច្រានចោលមិនព្រមទទួលសំណើនេះឡើយម្លោះហើយតាំងពីពេលនោះមក ដំបន់ដីសម្បទ្វសោកមូសខ្លាយជាចំណុចក្តៅកគុកជាងគេបង្អស់មួយនៅក្នុងលោកដែលហេតុតែជម្លោះកាន់តែខ្លាំងរវាងជិនដីគូកនិងជិនតៃវ៉ាន់ម្ដងហើយម្ដងទៀតជិនដីគូកកម្រៀមថានឹងប្រើកម្លាំងទប់វិយកតៃវ៉ាន់ថ្នាក់ដឹកនាំជិនអាអាងថានឹងមានអន្តរាគមន៍យោធាពីមួយរំពេចបើសិនជាទី១តៃវ៉ាន់ហ៊ិនប្រកាសឯករាជ្យទី២បើសិនជាតៃវ៉ាន់ហ៊ិនបង្កើតកម្មវិធីនុយក្លេអ៊ែរក្នុងគោលដៅផលិតក្របបែកបរមាណូ រដ្ឋទី3បើសិនជាតៃវ៉ាន់នៅតែជាចេះមិនព្រមចរចាដើម្បីបង្រួបបង្រួមជិនទាំងពីរឲ្យទៅជាជិនតែមួយតែនោះសហរដ្ឋអាមេរិកវិញបន្តលាក់បាំងបំណងពិតប្រកាសរបស់ខ្លួននៅម្ខាងអាមេរិកទទួលស្គាល់ជាផ្លូវការគោលការណ៍ប្រតិជិនតែមួយនៅម្ខាងទៀតអាមេរិកប្រឆាំងមិនអោយជិនកុមារីប្រើកម្លាំងយោធាវាយកតៃវ៉ាន់ទាំងកំរោលនិយាយបែបផ្សេងអាមេរិកចង់ឲ្យជិនដីគុកនិងជិនតៃវ៉ាន់អង្គុយចរចារកដំណត់ស្រាយដោយសន្តិវិធី នៅក្នុងប្រតិបត្តិបែបនេះអាមេរិកចាំបាច់ត្រូវតែលាក់បាំងជំហរពិតប្រាកដរបស់ខ្លួនធ្វើយ៉ាងណា come ឲ្យតៃវ៉ាន់បានចិត្តហ៊ានប្រកាសឯករាជ្យនិងធ្វើយ៉ាងណា come ឲ្យจีนគុំនេះលះ ពាន់ឆ្នាំចុងក្រោយនេះតំបន់ដីសមុទ្រហ្វូគូមូសជាចំណុចកៅកុកជាងគីបងអស់មួយនៅក្នុងលោកមូលហេតគឺមកពីចិនចុងអ៊ូទៀញໄតវ៉ាន់មកដាក់នៅក្រោមការគ្រប់គ្រងរបស់ខ្លួនអោយទល់ទៅបានកូកាត់សង្កលថានយោបាយសុនទេសុករបស់ចិនពុះពីងតដល់បដិវិទកម្មនៅម្ខាងឋានដឹកនាំចិនគមត្រការអភិវឌ្ឍយូឡុងប្រកាសថាខ្លួនរក្សាសុនទេពី នឹងរូបរੂមគ្នាជាមួយប្រចាំមលោកដើម្បីប្រឆាំងនឹងភេរវកម្មនៅមកខាងទៀតថ្នាក់ដឹកនាំជិនត្រីមខ្លួនវាយកតៃវ៉ាន់ក្នុងករណីណាដែលតៃវ៉ាន់ហ៊ានប្រកាសឯករាជ្យនិងត្រីមខ្លួនប្រយុទ្ធទួលនឹងសហរដ្ឋអាមេរិកនៅក្នុងតំបន់ដៃសមុទ្រហ្វុកម៊ូសក្នុងករណីណាដែលสงครามផ្ទុះឡើងមែនទួជាយ៉ាងណាក៏ដោយតាំងពីឆ្នាំ1996មក ជិនបង្កើនឡើងជាលំដាប់កញ្ចប់ថវិកាយោធារបស់ខ្លួនជាស្ដែងសព្វថ្ងៃនេះជិនក្លាយជាប្រទេសទី2ក្នុងលោកដែលចាយប្រាក់ច្រើនជាងគេនៅលើវិស័យយោធាគឺរាប់ពាន់លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំទូជាថវិកាកាភិជ្ជៈរបស់ជិននៅមានចំនួន6ដងតិចជាងថវិកាកាភិជ្ជៈរបស់អាមេរិកក៏ដោយជិនកំពុងកែប្រែទ្រង់ទ្រាយនៅក្នុងกองកម្លាំងរបស់ខ្លួនឲ្យទំនើបជាងមុន អមមួនជាងមុននៅលើជើងអាកាសសមត្ថភាពយុទ្ធវិធីរបស់ជិនកានរหัสគូអីខ្ញុំស្ញែងស្ដែងឡើងតាមរយៈការបាញ់សាឡងកំទេចផ្កាយរណបមួយរបស់ខ្លួនដែលធ្លាក់នៅក្នុងលំហអាកាសចម្ងាយប្រមាណ800គីឡូម៉ែត្រពីភពផែនដីនៅខែមករាឆ្នាំ2007នឹងតាមរយៈការផលិតយន្តហោះប្រដិញដែលប្រព័ន្ធ radar មិនអាចចាប់បាននៅឆ្នាំ2011នៅលើជើងទឹកវិញ ជិនបាននឹងកំពុងបន្តបង្កើនវត្តមានប្រមទាំងសកម្មភាពនៅលើផ្ទៃនៃបណ្ដាសម្បត្តិចិត្តនិងជុំវិញប្រទេសខ្លួនជិនមាននីយាវាមួយទឹកដែលបំពាក់ដោយមីស៊ីលនុយក្លេអ៊ែរហើយនេះពេលឆាប់ៗខាងមុខជិននឹងមាននីយាវាបទុកយន្តហោះទៀតផងនេះបែបផ្សេងដោយដែលរបាយការណ៍មួយរបស់មុនទីបញ្ជាការអាមេរិកបានគូបញ្ជាក់កាលពីចុងឆ្នាំ2010អញ្ចឹងជិនមានមហិច្ឆតា កំពង់រិចដែលនំនាចនឹងដែនប្រមាញ់របស់ខ្លួនតើឯកន្តិឆ្ងាយក្នុងផ្ទៃសមុទ្រទាំងអំលមាននៅប៉ៃខ័ងតបូងនៅប៉ៃអាគនេះនឹងនៅប៉ៃខ័ងកើតនៃប្រទេសទាំងអស់នេះមិនមែនបានន័យថាជិនកំពង់លបងប្រគួតប្រជែងសភវិទជាមួយអាមេរិកនោះទេតាមពិតទៅជិនគ្រាន់តែមានមហយត្តាចុងក្រោយជាមហាអំណាចយោធាទី1នៅអាស៊ីដើម្បីមានទឹកវត្តប្រៃក្នុងការអនុវត្តនយោបាយនិងការទូតរបស់ខ្លួននៅក្នុងតំបន់តែប៉ុណ្ណោះ called out ក្រុមរបស់ចិនគឺយកឈ្នះសង្គ្រាមនៅក្នុងតំបន់ដីសមុទ្រហ្វុកមូលបើសិនជាសង្គ្រាមត្រូវតែកើតឡើងនៅថ្ងៃណាមួយមែនទេ គូនយេថាពីឆ្នាំ2000មកដល់ឆ្នាំ2008ក្រមអាណត្តិគ្រប់គ្រងរដ្ឋរបបប្រធានាធិបតីទីមទីឯករាជ្យនយមឈិនជឺបៀនតៃវ៉ាន់ជាតែបង្ករឿងចង់ឲ្យគេទទួលស្គាល់ឯករាជ្យរបស់ខ្លួននឹងជាតែកម្រាមចង់ប្រកាសឯករាជ្យនៅក្នុងបរិបទបែបនេះឈិនគ្មានជម្រើសអ្វីផ្សេងក្រៅពីកំញ្ញតៃវ៉ាន់ដោយបានដំឡើងកំជុយមីស៊ីលជិត1000ដើមបែបក្បាលតម្រង់ទៅលើកោះតៃវ៉ាន់ ជាគណនឹកចានសាជនដឹកគោកដែលខឹងគ្រាវគ្រោតខ្លាំងបានទាំងគំរាមថានឹងធ្វើអន្តរាគមន៍យោធាវិសង្រ្គប់យកកោះតៃវ៉ាន់ទៀតផងផ្ទុយទៅវិញប៉ុន្មានឆ្នាំជុងក្រោយនេះជាមួយការឡើងធ្វើជាប្រធាននាយកតៃវ៉ាន់របស់លោក Ma Ying-chun ដែលចេញពីគណៈបកគូមីនតុងផ្ទាំងតកកដែលជារនាំងនៅចន្លោះជិនយ៉ាងទីបាននឹងកម្ពុម្ពបន្តរលីយ៍ក្រោមភីបកោះកដៅស្និទ្ធស្នាលខ្លាំងឡើងជាលំដាប់ រូវៀងថ្នាក់ដឹកនាំនៃត្រៃទាំងពីររបស់ដែនសមុទ្រហ្វុកម៊ូនៅច ung ឆ្នាំ2008ចិនដឹកគូបានទាំងជួនជាអំណោយដល់កោះតៃវ៉ាន់នៅសัตว์ខ្លាឃុំប៉ុងដាពីក្បាលឈ្មោះរបស់ខ្លាឃុំទាំងពីរដាក់បញ្ជូលគ្នាមានន័យថារូបរួមគ្នាក៏ប៉ុន្តែទាំងនេះមិនមែនបានន័យថាចិនទាំងពីរត្រៀមខ្លួនបងរូបបងរួមគ្នាឲ្យទៅជាចិនតែមួយនោះទេ គំរុំទៅដល់គូលដៅជុងក្រៅនេះផ្លូវដឹកត្រូវដើរនៅវិញឆ្ងាយណាស់ការពិតទំនាក់ទំនងទៅល្អក្នុងគ្រាបច្ចុប្បន្ននៅរវាងត្រូវទាំងពីរនៃដែនសមុទ្រហ្វូគូមូសបង្កកັບទៅដោយពុទ្ធបុតរៀងរៀងខ្លួនក្នុងគណៈនេះជិនដែយគូដែលបារម្ភខ្លាចតៃវ៉ាន់ប្រកាសឯករាជ្យគ្មានប្រាថ្នាចង់បានអ្វីក្រៅពីការរក្សា status quo តៃវ៉ាន់វិញដែលកំពុងហែលឆ្លងកាត់វិបត្តិសេដ្ឋកិច្ចត្រូវការជិនដែយគូលឹះពេលណាណាទាំងអស់ អ we to ្វីដែល tension ខ້າງជុងបានពីពីនេះទៅគឺការរងប់ភាពតានតឹងទីក្រុងប៉េកាំងនឹងថាក្រុមការគ្រប់គ្រងរបស់លោក Ma Ying-jeou លັດធិបតីនៃការប្រកាសឯករាជ្យពីសំណាក់តៃវ៉ាន់មានគម្រិតទូជាសម័យដែលលោក Chen Shui-bian ប្រធាននាយករដ្ឋមន្ត្រីអតីតនិយមជាអ្នកដឹកនាំប្រទេសទីក្រុងប៉េកាំងជឿជាក់ថាតាមរយៈការបង្កើនទំនាក់ទំនងសេដ្ឋកិច្ចនិងពាណិជ្ជកម្មជាមួយទីក្រុងតៃប៉េ ឌូរិឆាប់តៃវ៉ាន់គុងតៃនឹងធ្លាក់ក្នុងសងរបស់គាចំណិនខានទីក្រុងតៃប៉ិវិញយល់ឃើញផ្សេងយល់ឃើញថាការពង្រឹងទំនិញសេដ្ឋកិច្ចជាមួយចិនដីគុកដោយមិននិយាយប៉ះពាល់សោះឡើយដល់បញ្ហាអធិបតេយ្យរបស់តៃវ៉ាន់នឹងធ្វើឲ្យចំណេញតៃវ៉ាន់យ៉ាងណាក៏ដោយភាពតានតឹងគុងតៃកើនឡើងវិញនៅថ្ងៃណាមួយមិនខានឡើយជួបគំភ្លេចថាចំពោះថ្នាក់ដឹកនាំប៉េកាំង ឧទ IENTA ឯវ៉ាន់មកដាក់ក្រោមការគ្រប់គ្រងរបស់ខ្លួនជាគូជាការមួយចាំបាច់ពីព្រោះជិននឹងមិនអាចមានឈ្មោះជាមហាអំណាចតំបន់ឬជាមហាអំណាចពិភពលោកពិតប្រកបបានទេប្រសិនបើនៅតែមានតែជាងតើទៅទៀតជិនតៃគូកនឹងជិនតៃវ៉ាន់ជិនកុំមុនីនឹងជិនប្រជាធិបតេយ្យនៅលេខាអន្តរជាតិរាជចម្ពោះឋានៈដឹកនាំតៃប៉ិវិញអធិបតេយ្យនឹងបរណភាពទឹកដីនៃកោះតៃវ៉ាន់ជាបញ្ហាស្លាប់រោះ